សម្ពាធការទូតអឺរ៉ុបកំពុងកើនឡើងខណៈទីក្រុងប្រុចសេចេញការថ្កោលទោសជាផ្លូវការចំពោះយុទ្ធនាការយោធាដែលកំពុងបន្តប្រឆាំងនឹងគោលដៅអ៊ីរ៉ង់បញ្ហាប្រឈមផ្លូវច្បាប់នេះពី Basic អះអាងថាការវាយប្រហារអាកាសនិងមីស៊ីលបច្ចុប្បន្នខ្វះបណ្ណកម្មអន្តរជាតិដែលចាំបាច់ដែលត្រូវចាត់ទុកថាមានច្បាប់ក្រមអនុវិញ្ញាសកលដែលបានបង្កើតឡើងជំហររបស់រដ្ឋាភិបាល Basic បានបង្ហាញពីការកើនឡើងគួរឲ្យកត់សម្គាល់នៅក្នុងសម្ព័ន្ធភាពលោកខាងលិចដោយចូលរួមជាមួយប្រជាជាតិដទៃទៀតដូចជាអេស្ប៉ាញក្នុងការសួរនាំភាពស្របច្បាប់នៃ Operation Epic Fury មន្ត្រីនៅ Brussels បានសង្កត់ធ្ងន់ថាសកម្មភាពយោធានៅក្រៅការអនុញ្ញាតការពារដោយផ្ទាល់ឬការអនុញ្ញាតរបស់អង្គការសហប្រជាជាតិបានកំណត់ជាអាទិភាពដ៏គ្រោះថ្នាក់សម្រាប់សន្តិសុខពិភពលោកនាពេលអនាគតសេចក្តីប្រកាសនេះអនុវត្តតាមរបាយការណ៍អំពីផលប៉ះពាល់មនុស្សធម៌ដ៏សាហាវនៅក្នុងតំបន់រួមទាំងការថ្កោលទោសយ៉ាងទូលំទូលាយចំពោះការទម្លាក់គ្រាប់បែកនៃសាលាធំសិក្សាមួយនៅភាគការរិះគន់ផ្លូវច្បាប់របស់ Basic បន្ថែមទម្ងន់លើការអំពាវនាវពីអង្គការសិទ្ធិមនុស្សជាច្រើនសម្រាប់ការស៊ើបអង្កេតឯករាជ្យភ្លាមលើការប្រព្រឹត្តទៅនៃកម្លាំងសម្ព័ន្ធថភាពពេលវេលានៃសេចក្តីថ្លែងការណ៍នេះគឺមានសារៈសំខាន់ណាស់ដោយសារវាស្របគ្នានឹងការកសាងឡូជីស្ទីករបស់យោធាអាមេរិកចរន្តធំដែលពាក់ព័ន្ធនឹងចលនាទ្រព្យសម្បត្តិលើអាកាសដ៏ធំពីមូលដ្ឋានអឺរ៉ុបក្រុមប្រឆាំងដែលលេចធ្លោរបស់ Basic អាចនាំឲ្យមានភាពស្មុគស្មាញបន្ថែមទៀតសម្រាប់សហរដ្ឋអាមេរិកនិងអ៊ីស្រាអែលដែលពឹងផ្អែកលើកិច្ចសហប្រតិបត្តិការអឺរ៉ុបសម្រាប់និរន្តរភាពប្រតិបត្តិការយូរអង្វែងនៅពេលដែលជម្លោះបន្តពង្រីកខ្លួនសហគមន៍អន្តរជាតិកំពុងប្រឈមមុខនឹងខណៈពេលកំណត់ទាក់ទងនឹងការអនុវត្តច្បាប់អន្តរជាតិក្នុងកំឡុងពេលសង្គ្រាមក្នុងតំបន់ដែលមានភាពខ្ពស់ថាតើបញ្ហាប្រឈមផ្លូវច្បាប់នេះនឹងនាំឲ្យមានការដាក់ទណ្ឌកម្មអឺរ៉ុបកាន់តែទូលំទូលាយឬការផ្លាស់ប្ដូរនៅក្នុងវិធីសាស្ត្រយុទ្ធនាការរបស់យុទ្ធនាការនៅតែជាសំណួរកណ្ដាលសម្រាប់អ្នកឃ្លាំមើលពិភពលោក